ព្រុសនេះចាប់នាឡិកាទៅឃើញបាត់ហ្គាសហើយនឹងខាងក្នុងវិញបើកម៉ាស៊ីនត្រជាក់មកខ្យល់ចេញសឹងតែអត់ចេញទេបញ្ហាគឺស្ទះកញ្ឆេងក្នុងដោយសារឡានបងប្រុសរាប់សិបឆ្នាំក៏អត់ដែលលាងពេលដោះចេញមកឃើញដីជាប់លើស៊ុមតាប់ឡូឆ្អឹងតាប់ឡូហ្នឹងសុទ្ធតែដីហើយនេះស៊ុមកញ្ឆេងដោះចេញមកដាច់ប៉ងដាច់អែអស់ហើយដីក៏ច្រើនសុទ្ធតែដីអានេះស៊ុមកញ្ឆេងមកបែកកញ្ឆេងចេញមកមកដីដោយសារដីខ្លាំងអញ្ចឹងហើយបានធ្វើឲ្យកញ្ឆេងស្ទះនេះលាងសម្អាតហើយបិទប៉ងបិទក្លិនអាសែតលាងសម្អាតហើយរៀបចំចាប់ចូលវិញហើយចាប់ចូលវិញហើយស្អាតអត់មានដីសវល់ឡើងខ្មៅជាក់អែម។